ហេតុការណ៍ដ៏គួរឲ្យរន្ធត់មួយដែលមិនធ្លាប់ជួបប្រទះស្ដែងស្ដែងហាក់បីដូចជាព្រះធរណីស្រូបអញ្ចឹងជារឿងគួរឲ្យរន្ធត់ចិត្តខ្លាំងមែនទែនដែលមានហេតុការណ៍ស្រុតដីភ្លាមភ្លាមខណៈមានម៉ូតូពីរគ្រឿងកំពុងជិះសុកសុកបង្កជាការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់មហាជននៅទីនោះរហូតមានការបង្ហោះរូបនិងវីដេអូប្រងព្រឹត្តចែកចាយនៅក្នុងបណ្ដាញសង្គមចំពោះហេតុការណ៍មួយនេះបានកើតឡើងកាលពីយប់មិញនៅថ្ងៃទី3ខែកក្កដាឆ្នាំ2023នៅម្ដុំផ្លូវ60ម៉ែត្រដែលធ្វើឲ្យម៉ូតូពីរគ្រឿងធ្លាក់ចុះទៅក្រោមជាមួយនឹងកម្រាស់ដីក្រាស់ខ្លាំងមិនអាចទាញម៉ូតូបានមកវិញក្នុងនោះប្រជាពលរដ្ឋក៏បានតាក់ទងយកឡានស្ទូចមកស្ទូចម៉ូតូចេញទម្រាំបានចំណែកឯម្ចាស់ម៉ូតូមិនបានគ្រោះថ្នាក់អ្វីធ្ងន់ធ្ងរទេប៉ុន្តែពួកគេនៅតែមានអាការៈភិតភ័យតក់ស្លុតខណៈមានរឿងបែបនេះកើតឡើងព្រោះជាលើកទី1ក្នុងមួយជីវិតរបស់ពួកគេដូចនេះអាចនិយាយបានថាពួកគេពិតជាសំណាងណាស់ដែលមិនមានរឿងអ្វីប៉ះពាល់ដល់អាយុជីវិតរបស់ពួកគេជាសារចែករំលែកសូមបងប្អូនមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតខណៈមេឃភ្លៀងរួចអាចនឹងមានហេតុការដោយយៈថាហេតុដូចហេតុការនេះផងដែរ